សូមអនុមោទនាបនបានទទួលបនកសលទំនើបណាឥឡូវចូលបនតាម QR code ណាចឹងសូមបនកសលទាំងអស់កើតមានចំពោះអាយដាមមន្ត្រីបរិស្ថានដែលបានជើញមកផ្ទាល់កាន់វត្តផ្សារសាក្តាចាស់ហើយសូមបានត្រេកអរជ្រះថ្លាអនុមោទនាឲ្យបានគ្រប់គ្នាបងអាចចាំបានបើបើទុកខ្លះមកជាទុកនឹងជ័យបើអាយាកាសតែកំហាប់កំហាប់ទុកស្រីស្រីទីអត់ដាំអីទុកដំដែរគេគេដាំពេលដល់ចន្ទរីបើចឹងអាជីវថ្មយកមកបរិយដើម្បីឲ្យអ្នកមកមានអារម្មណ៍ថាដូចតំបន់ព្រៃភ្នំអញ្ចឹងតាមពិតកែឆ្នៃទាំងអស់នឹងធំសម្រាប់មានតំណាងកលែងត្រាស់ដឹងខាងសរណង្គេឆាមិអានោះពុទ្ធខាងសរណង្គេឆាមិនេះធម្មងសារណង្គេឆាមិយើងយកឈើធ្វើឆ្នៃអញ្ចឹងគេកវត្តចោលយើងយកមកឆ្នៃធ្វើជាសោះណាភូមិកំណើតរបស់ស្មាននេះបាទនៅភូមិខ្ចាស់នេះគេទីយុះជាគេឈ្មោះមួយដល់សម្រាប់ពុទ្ធបរិស័ទអ្នកជនបាត់បងបាទណានៅជនបាត់ទៅបានប៉ុណ្ណេះបាទជាប្រវត្តិសាស្ត្រនៅទេវតារាមទេវតាកាសទេវតារុក្ខទេវតាថ្ងៃនេះអាចដំអស់លោកបានជ័យបំពេញបុណ្យកុសលនៅវត្តចាស់សូមអនុមោទនាបុណ្យផងអើតោះលោកប្រធានបងលីហៅតែបងណែបាទកណាវត្តលេងទុះបាទអាធិបអាធិបខាងសូមវត្តមកហើយបាទនេះបាទគាត់ជួយគ្រប់គ្រងបើធ្វើអស់តានេះខាងនេះកុយលោកនគរភ្នំបើឯកធានណាពី
2013ហើយនេះ